yeah, hospital and the hospital. They went to hospital. This is general. Okay, it's general meaning. គឺគាត់បាននាងបានទៅមន្ទីរពេទ្យក្នុងនាមដែលនាងមានជំងឺអ្វីមួយត្រូវទៅពិនិត្យ Okay. And the other one, we went to the hospital. Yeah, we went to the hospital. We went to the hospital here mean that we go to visit someone who sleeping in the hospital មានន័យថាយើងទៅសួរសុខទុក្ខអ្នកជំងឺដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យយើងបានទៅមន្ទីរពេទ្យសូមស្វាគមន៍បងប្អូនមកកាន់មេរៀនភាសាអង់គ្លេសនៅលើបណ្ដាញ YouTube Channel Easy English ខ្មែរសូមអរគុណចំពោះបងប្អូនដែលកំពុងតែតាមដានទស្សនាមេរៀននៅលើ Channel Easy English ខ្មែរនេះបងប្អូនមើលមេរៀននេះពីដើមរហូតដល់ចប់បងប្អូននឹងមានអារម្មណ៍ថាបងប្អូនកាន់តែយល់ច្បាស់អំពីការប្រើប្រាស់ដឹកថ្ងៃនេះ Channel Easy English ខ្មែរធ្វើការបង្រៀនជូនបងប្អូនទាំងអស់គ្នាពីរបៀបនៅក្នុងការប្រើប្រាស់ដឹកនៅពីមុខនាមតើការប្រើប្រាស់ដឹកអាចផ្លាស់ប្ដូរអត្ថន័យដូចម្តេច change the meaning words ឬក៏ប្រើដឹកនឹងគឺផ្លាស់ប្ដូរអត្ថន័យពាក្យមែនអូខេសម្រាប់បងប្អូនដែលកំពុងទស្សនានៅលើមេរៀននេះដែលថ្មីបងប្អូនចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនរាល់ពេលដែល Channel Easy English ខ្មែរធ្វើការ update មេរៀនលើ Channel Easy English ខ្មែរហើយក៏អរគុណផងដែរចំពោះបងប្អូនដែលបានគាំទ្រកន្លងមកនៅលើ Channel Easy English ខ្មែរសម្រាប់ការសិក្សាភាសាអង់គ្លេសដោយឥតគិតថ្លៃគ្រប់ពេលគ្រប់វេលាអូខេតោះឥឡូវយើងបន្តទៅលើមេរៀនថាតើការប្រើដឹកយើងអាចផ្លាស់ប្ដូរអត្ថន័យបានទាំងស្រុងឬក៏គ្រាន់តែជាការផ្លាស់ប្ដូរអត្ថន័យតាមអ្វីដែលជាការផ្លាស់ប្ដូរសាមញ្ញមួយអូខេអញ្ចឹងយើងមើលនៅក្នុងដំបូងគេការប្រើប្រាស់ទៅលើពាក្យ school ហើយជាមួយនឹង the school Yeah, example, he goes to school every day. He goes to school every day នេះគឺគាត់ទៅរៀនជារៀងរាល់ថ្ងៃក្នុងអត្ថន័យមួយយើងទៅតាមន័យរបស់ពាក្យគឺទៅរៀនទៅសាលាគឺទៅរៀនអូខេគាត់ទៅរៀនរាល់ថ្ងៃមួយទៀត another one I go to the school this morning ចឹង I go to the school this morning នេះគឺយើងទៅក្នុងអត្ថន័យមិនមែនយើងទៅសិក្សាទេដែលខ្ញុំទៅសាលាព្រឹកនេះទៅសាលារៀននៅព្រឹកនេះអញ្ចឹងក្នុងករណីដែលយើងទៅទំនាក់ទំនងការងារផ្សេងក្រៅពីការងារសិក្សាអត្ថន័យរបស់ពាក្យ the school គឺផ្សេងពីអត្ថន័យរបស់ពាក្យថា to school អូខេ Yeah church and the church អូខេExample, we go to the church. We go to the church mean that we have to, in generally, we have to pray in the church. មានន័យថាយើងជាទូទៅគឺយើងតែងតែទៅបន់ស្រន់នៅព្រះវិហារយើងទៅព្រះវិហារកាតូលិកអូខេគឺទៅក្នុងអត្ថន័យបន់ស្រន់ We went to the church. Okay, when we use church when we use the before church here it's different meaning from to church យើងបានទៅព្រះវិហារក្នុងអត្ថន័យយើងទៅកំសាន្តយើងទៅដើរលេងយើងទៅទស្សនានៅលើទីធ្លានៅក្នុងបរិវេណនៃ church នឹងអូខេ prison and the prison អញ្ចឹង prison and the prison តើមានអត្ថន័យខុសគ្នាកន្លែងណា he was sent to the prison he was sent to the prison ក្នុងនាមជាអ្នកទោសគាត់ត្រូវគេបញ្ជូនទៅពន្ធនាគារឬគេហៅទៅគុកអញ្ចឹងក្នុងន័យមួយដែលគាត់ប្រព្រឹត្តនៅបទល្មើសផ្សេងគាត់ត្រូវបានគេបញ្ជូនទៅពន្ធនាគារHe returned from the prison.
yeah he returned from the prison នៅពេលនេះយើងប្រើ the prison អត្ថន័យ it's different yeah it different from the meaning is different from to prison the prison and to prison is mean that he came back from the prison when he went to ask somebody or to visit somebody គាត់បានត្រឡប់មកពីគុកវិញពីពន្ធនាគារវិញក្នុងអត្ថន័យដែលគាត់ត្រឡប់មកពីការសួរសុខទុក្ខអ្នកទោសណាម្នាក់អូខេឬគាត់ទៅទំនាក់ទំនងការងារផ្សេងក្រៅពីការងារនឹងអូខេ he went to bed he went to bed here mean that he go to bed yeah he went to bed គាត់បានទៅដេកអូខេក្នុងអត្ថន័យមួយ general គឺគាត់ទៅដេកហើយគាត់ទៅ bed ហ្នឹងគឺទៅដេកហើយអូខេ the other one he went to the bed yeah the okay he went to the bed yeah គាត់បានដើរទៅ gray is he isn't go to sleep គាត់មិនមែនទៅគេងទេនឹងគាត់ទៅរកអីផ្សេងអូខេ the other one hospital yeah hospital and the hospital they went to hospital នេះជា general okay it's general meaning គឺគាត់បាននាងបានទៅមន្ទីរពេទ្យក្នុងនាមដែលនាងមានជំងឺអ្វីមួយត្រូវទៅពិនិត្យ okay and the other one we went to the hospital yeah we went to the hospital we went to the hospital here mean that we go to visit someone who sleeping in the hospital មានន័យថាយើងទៅសួរសុខទុក្ខអ្នកជំងឺដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យយើងបានទៅមន្ទីរពេទ្យបានទៅនេះគឺក្នុងអត្ថន័យទៅសួរសុខទុក្ខអ្នកដែលកំពុងស្នាក់នៅក្នុងមន្ទីរពេទ្យដើម្បីព្យាបាលជំងឺអូខេ see and the sea yeah see and the sea example they are at sea they are at sea or we refer to the ship យើងសំដៅទៅលើ navy yeah ពួកគេនៅលើ navy អូខេអញ្ចឹងពួកគេនៅលើ navy នេះគឺមានន័យថាមនុស្សទាំងឡាយដែលកំពុងតែជិះ navy ហ្នឹងគឺនៅលើ navy ហ្នឹងអញ្ចឹង they are at sea ណាពួកគេនៅលើ navy sea នៅពេលនេះគឺសំដៅទៅលើ navy នៅលើសមុទ្រឯណោះ yeah they are at the sea okay and about at the sea yeah ពួកគេនៅឯសមុទ្រ yeah the sea នេះគឺសំដៅលើសមុទ្រសំដៅលើចំតែម្ដងពួកគេនៅឯមាត់សមុទ្រណានៅឯមាត់សមុទ្រ okay yeah the other one court and the court yeah example he went to the court I'm sorry he went to court he went to court មានន័យថាម៉េចគឺនៅក្នុងកន្លែងនេះអត្ថន័យជា general គឺគាត់ទៅក្នុងរឿងក្តីអ្វីមួយដែលនៅក្នុងតុលាការនឹងអញ្ចឹងគាត់ទៅតុលាការក្នុងករណីដែលគាត់កំពុងតែជាប់រឿងក្តីអូខេ other one they went to the court yeah they went to the court គឺមិនទៅនាងបានទៅតុលាការមែនប៉ុន្តែនាងមិនស្ថិតនៅក្នុងរឿងក្តីនឹងទេគឺនាងទៅដើម្បីធ្វើការងារផ្សេងតែប៉ុណ្ណោះក្រៅពីនាងមិនស្ថិតនៅក្នុងរឿងក្តីនឹងអូខេ yeah and the next one yeah that is the last one too market and the market ចំពោះ market ជាមួយនឹង the market តើខុសគ្នាដូចម្ដេចអូខេ how different yeah she goes to market she goes to market in general meaning នាងទៅផ្សារមានន័យថា general meaning គឺទូន័យទូទៅគឺគាត់នាងនឹងគឺទៅទិញសម្ភារៈទិញត្រីទិញម្ហូបទិញអាហារទិញអីជាដើមនឹងគឺទៅដើម្បីទិញឬក៏ទៅដើម្បីលក់បាទទំនិញអូខេ another one
we go to the market yeah we go to the market we go to the market អូខេនៅក្នុងកន្លែងនេះគឺយើងទៅផ្សារមែនប៉ុន្តែមិនមែនតែទិញទេគឺតែជួបមិត្តភ័ក្តិជួបនរណាម្នាក់ដែលជាមនុស្សដែលយើងត្រូវណាត់ជួប yeah okay so it's so it different meaning but the same word but different meaning just using the different like article the before okay the first one no the and the second one we have the article the before okay so different meaning yes okay everyone យើងបានមកដល់ទីបញ្ចប់ហើយនៅក្នុងមេរៀននៅក្នុងការប្រើប្រាស់ដឹកនៅពីមុខពាក្យពិតជាអាចផ្លាស់ប្ដូរអត្ថន័យមែនដែរឬទេបងប្អូននៅក្នុងការតាមដានកន្លងមកនេះពីដើមរហូតដល់ចប់នេះអញ្ចឹងវាមានការប្រែប្រួលនៅក្នុងការប្រើប្រាស់ដឹកជាមួយនឹងការដែលមិនប្រើប្រាស់ដឹកគឺប្រែប្រួលទៅលើអត្ថន័យមួយជាន័យ general និងមួយទៀតជាន័យមិន general អូខេអញ្ចឹងនៅក្នុងកន្លែងនេះ Channel Easy English ខ្មែរសូមអរគុណបងប្អូនដែលបានតាមដានទស្សនាពីដើមដល់ចប់នៅលើមេរៀននៃការប្រើប្រាស់ដឹកពីមុខពាក្យធ្វើឲ្យផ្លាស់ប្ដូរអត្ថន័យនេះអញ្ចឹងសម្រាប់បងប្អូនដែលកំពុងទស្សនាគិតថាមេរៀននេះមានអត្ថប្រយោជន៍និងមានប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាជួយ share ទៅកាន់មនុស្សជាទីស្រឡាញ់ហើយចុចសញ្ញា Subscribe និងដាក់សញ្ញាកណ្ដឹងមួយផងដើម្បីទទួលបានមេរៀនថ្មីបន្ទាប់ពីមេរៀនដែលបងប្អូនមើលនេះរៀងរាល់ពេលដែល Channel Easy English ខ្មែរធ្វើការអាប់ដេតមេរៀនចូលទៅលើ Channel Easy English ខ្មែរនៅពេលនេះសូមអរគុណជម្រាបលាជួបគ្នានៅមេរៀនបន្តទៀត